គមីសួងបងប្អូននេះគឺជាហាងមាសនៅថ្ងៃទី19ខែមីនាឆ្នាំ2024សំណួរដែលពេញនយមជឿនយេគេតតទៅជាមួយនឹងដំណម្លៃមាសតាមមាសចុះទៀតអត់ឬក៏មាសឡើងទៀតអត់ដោយជំរាបជូនបងប្អូនក្នុងសប្តាហ៍នេះមាសមានស្ថិតនៅក្នុង slideway គឺវាជាចាប់តាមប្រែប្រួលខ្លាំងបន្ទាប់ពីគោលនយោបាយរបស់ Fed នៅផ្សាយចេញនៅថ្ងៃដែលប្រជុំតតទៅជាមួយនឹងការកាត់បន្ថយនៃការដំឡើងអត្រាការប្រាក់ ហើយតម្លៃរបស់វានឹងចាប់តាមប្រែប្រួលដែលខ្ញុំតែងតែនិយាយឬក៏ជម្រាបជូនបងប្អូនតម្លៃនេះគឺជាច្រើនព្យាយាមកាលឡើងហើយបញ្ញាំពីការព្យាករអំពីតម្លៃមាសនៅចុងរដូវក្តៅគេព្យាករថាតម្លៃមាសអាចលូតរហូតដល់ទៅ270ដុល្លារនៅក្នុងមួយជីអានេះយើងនិយាយអំពីតម្លៃជីបងប្អូនហើយសម្រាប់នៅក្នុងពេលបច្ចុប្បន្នបន្ទាប់ពីអឺផេតប្រជុំ ហើយយើងនឹងឃើញ្វេតបន្តនៅគោលយោបាយហាក់វេសក្នុងការបង្កើតនួយតម្លានឹងធ្វើឲ្យតម្លៃមេថិតនៅក្នុងពីរផ្លូវទីមួយចោះនៅក្នុងរយៈពេលខ្លីទីពីរថិតនៅក្នុងសំពីតអឺគេហៅថា side way ហើយការចោះរបស់តម្លៃមេហ្នឹងវាអាចថិតនៅក្នុងល្បាក់ជាច្រើនគឺ250ដុល្លារនិង255ដុល្លារនៅក្នុង 1G អា250ដុល្លារនៅក្នុង 1G នោះគឺពិបាកណាស់តែបើអា255វាអាចនឹងកាត់ឡើង ហើយខ្ញុំឆ្លោយនៅដើមវីដេអូមុនយើងចូលព័ត៌មានរបស់មាសយើងឥឡូវយើងនិយាយអំពីតម្លៃមាសនៅក្នុងថ្ងៃនេះវិញតម្លៃមាសនៅក្នុងថ្ងៃនេះវាថិតនៅក្នុងតម្លៃ261 1ដុល្លារអសស្រ័យខ្ញុំហើយខកបងប្អូនសូមចាំតិច.កោតតម្លៃពាណិជ្ជកម្មថ្ងៃអឺមាសនៅក្នុងថ្ងៃនេះគឺថិតនៅក្នុងតម្លៃ2161.70សេននៅក្នុងអោន មានស្មើនឹង262ដុល្លារ .7 សេនៅក្នុងមួយជីមានថា262ដុល្លារថែមដល់3សេទៀតទេគឺឡើង263ក្នុងមួយជីក្រាមគឺ65 .50 សេក្នុងមួយក្រាមគីឡូគឺ69501ដុល្លារ .33 សេនៅក្នុងមួយគីឡូបងប្អូនបើយើងមើលតម្លៃមាសតម្លៃមាសវាគ្រាន់តែ float ដោយសារតែវាមួយថ្ងៃមុនវាធ្លែកចោលដោយសារតអ្នកដែលទិញក៏ដកដង្ហើមហើយមីជប់ដកដង្ហើមបន្តពីឡើងឡើងខ្លាំងឡើងខ្លាំងតែប៉ុណ្ណោះតែបើយើងមើលទៅលើ resistance របស់វាបើថ្ងៃនេះវាអាចឈរលើ263 2163ដុល្លារនៅក្នុងមួយអោនណាមីឈរលើហ្នឹងឬក៏វានៅក្នុងប្រង2165ដុល្លារនៅក្នុងមួយអោនណា វានឹងបន្តកើនឡើងទៅតម្លៃរបស់វាវិញដែលជាតម្លៃហាយរបស់វាគឺ2176និង2195ដុល្លារនៅក្នុង1អោនអញ្ចឹងយើងចំៀបម្ចាស់វិញយើងចំៀបជា G ដូចសារបងប្អូនសំណុំ POG G យើងច្រើនជា G អញ្ចឹងបាត់ក្នុងថ្ងៃនេះបើវាកើនផុតអឺតម្លៃ262ដុល្លារនៅក្នុង1 G វានឹងឈពទៅតម្លៃ264ដុល្លារនៅក្នុង1 G ហើយនៅក្នុងតម្លៃមួយទៀតគឺវាឈពទៅតម្លៃ ប267ដុល្លារនៅក្នុងមជីនឹងបើយើងមើលតែក្នុងតម្លៃកើនបើតែបើសិនវាធ្លាក់វិញមានតែក្នុងតម្លៃមួយណាបើសិនវាធ្លាក់វិញវាថិតដល់ក្នុងតម្លៃ260ដុល្លារនៅក្នុងមជីវាផ្លែពី62មក260ហើយវាបន្តទៅក្នុងតម្លៃមួយទៀតថាក្នុងតម្លៃ259ដុល្លារនៅក្នុងមជីហើយតម្លៃដែលវាធ្លាក់ចុងក្រោយមួយទៀតវាអាចទៅបានគឺថានៅក្នុងតម្លៃ 256ដុល្លារនៅក្នុងមួយជីដែលខ្ញុំនិយាយថាគោលបាវរបស់វាយ៉ាងចឿនខ្លាំងនោះគឺ255 5 250ដុល្លារនៅក្នុងមួយជីវាអាចកើតបានលូត្រាតើវាបង្ហាញថា255ដុល្លារនៅក្នុងមួយជីសិនអានេះគឺជារឿងរបស់មាសអឺសម្រាប់យើងញ៉ាំពីគោលយោបាយឬក៏យើងញ៉ាំពីពေါ်មានមាសមាននៅក្នុងពេលបច្ចុប្បន្នថានៅក្នុង demand ថានៅក្នុងតម្រូវការមិនថាបច្ចុប្បន្នមិនថាធនិកេកដា មិនថាប្រទេសអញ្ចឹងតម្លៃរបស់វាពិបាកណាស់ក្នុងការឲ្យធ្លាក់ហើយបើយើងកលែកមើលទៅលើអបិផរណានៅក្នុងពេលបច្ចុប្បន្ននេះអតិផរណា CPI វាបានបង្ហាញថាកម្ពុងតាដាក៏ផ្លូវហើយពីព្រោះការរំពឹងទុកគឺខែមករានៅក្នុងខែកុម្ភៈអតិផរណាគួរតែបន្តចុះដូចជាការព្យាករប៉ុន្តែនៅក្នុងខែកុម្ភៈនិងខែមករានេះអតិផរណាมันបានធ្លាក់ចុះទេវាកំពុងតែបង្កើនឡើងវាធ្វើឲ្យ ការទូទាយពីមុនគេព្រឡប់ទូទាយថាខ្វែងអាចកាត់បន្ថយអត្រាការប្រាក់នៅក្នុងកម្រិត4ដងនៅក្នុងមួយឆ្នាំបន្តមកឥឡូវគឺការទូទាយគេថាអាចកាត់នៅក្នុងកាត់នៅក្នុង3ដងនៅក្នុងមួយឆ្នាំហើយមានការទូទាយទៀតគេថាអាចកាត់នៅក្នុង2ដងនៅក្នុងមួយឆ្នាំហេតុអីក៏កាត់តិចម៉េចកាត់តិចដែលថាអតិផរណាវាកាលឡើងមកវិញពីពូកកយោបាយរបស់ Fed ប្រសិនបើសេដ្ឋកិច្ចល្អគេអាចកាត់4ទៅ6ដងហើយបើ6ដងគេអាចថា pivot មានថាកាត់មិនតាន់បន្តិចធ្វើអាចសេដ្ឋកិច្ចមានបញ្ហាអាចកាត់4ដងចឹង4ដងហ្នឹងកាត់លុត្រាតែអតិផរណាវាចុះតាមខែដោយតែគេបានព្យាករបែបវា sticky វាជាប់ហើយនឹងកះការឡើងមកវិញអញ្ចឹងគេកាត់បន្ថយមក3ឬក៏2ដើម្បីរក្សាប្រដុល្លារនេះឲ្យស្ថិតនៅក្នុងកម្រិតខ្ពស់ឲ្យវិញតែគេចង់បានក្នុងកិច្ចប្រជុំ របបធនាគារកណ្ដាលสหរដ្ឋអាមេរិកតទៅជាមួយនឹងអត្រាការប្រាក់គេដឹងរួចស្វាច់ទេបងប្អូនតទៅជាមួយនឹងខេម يديا នឹងគឺមិនកាត់ទេប៉ុន្តែអ្វីដែលគេចង់បាននឹងគឺកូននយោបាយកូននយោបាយថាធនាគារកណ្ដាលสหរដ្ឋអាមេរិកនឹងដើរទៅណានឹងបន្ត Harris ឬក៏ Devis Harris គឺការពង្រឹងសមត្ថភាពប្រាក់ដុល្លារអញ្ចឹងគឺគេនឹងទូទាយថា Fed នឹងកាត់អត្រាការប្រាក់3ដងក្នុងមួយឆ្នាំ ឬកាត់អត្រាការប្រាក់2ដងនៅក្នុងមួយឆ្នាំឬក៏កោនយោបាយផ្សេងទៀតដើម្បីឲ្យប្រាក់ដុល្លារហ្នឹងវាមានកម្រិតខ្ពស់អញ្ចឹងបងប្អូនយើងក៏កលែកយើងនិយាយពីម្សិលមអីតើតើជាមួយនឹងការបោះពុំលុយដុល្លារតែបាននិយាយថាមានការបោះពុំលុយដុល្លាររហូតដល់រាប់លានទ្រីលានដុល្លារហ្នឹងយើងក៏នឹងឃើញថាដូចជាមិនតានដល់ពេលមិនតានដល់ពេលពីព្រោះកោនយោបាយនៃរដ្ឋាភិបាលថាការប្រាក់ហ្នឹងវានៅតែបន្តនៅឡើយទេ អឺអាចសរុបមកវិញយើងអាចសរុបមកវិញផលវិជាមនៃតម្លៃមាសគឺមានកំណើនកាលឡើងអញ្ចឹងសម្រាប់បងប្អូនដែលនិយាយថាធំកលិនមាសចុះឬក៏សម្រាប់បងប្អូនដែលក៏គង់ចាំមាសចុះនៅក្នុងកម្រិតខ្ពស់មាសវាអាចឡើងហើយចុះចុះចុះដោយដែលអ្នកដែលគាត់ព្រមខមមិនដាក់ខ្ញុំថាអូមាសឡើងចុះចុះចុះមែនឡើងតាំងពី190ហើយវាចុះចុះចុះធម្មតាការទិញដូរវាបែបហ្នឹងវាឡើងហើយវាស្រមាក់គេឌុះចេញយកចំណែងមកវិញ មានចាប់ឡើងចុះចុះព្រោះអាអ្នកលក់និងអ្នកទិញចូលវាខុសគ្រាន់ថាបើ investor គាត់លក់ហើយគាត់ទិញហើយអ្នកយើងអ្នកធម្មតាយើងលក់ហើយយើងយើងទិញហើយយើងលក់អញ្ចឹងណាដើម្បីឲ្យបានបតុប៉ប្រចំណេញប៉ុន្តែវាខុសត្រង់ថាក្នុងពេលបាយបល់វាមិនមែនអ្នកដាល់ទិញមិនមែនតែពីតួមិនមែនជា investor ដែលគាត់ទិញហើយគាត់លក់យកចំណេញមិនមែនជាយើងអ្នកដែលទិញហើយយើងលក់យកចំណេញពីព្រោះឥឡូវ អ្នកដែលដើរទូទិញច្រើនជាងគេហើយប្រឆោមមុខនឹងការប្រើបាស់ទុកច្រើនជាងគេគឺជំនីកាកណ្ដាលរបស់មហាប្រទេសផ្សេងៗគាត់ដើរទូទិញច្រើនហើយគាត់យកមុខនឹងកาะទុកហើយរឿងគូអាចចម្លែកទៀតនោះគឺអ្នកដែលដើរទូក្នុងការទិញបន្ថែមទៀតគឺជនជាតិតែម្ដងប្រជាពលរដ្ឋនៅតាមតំបន់អឺរ៉ុបគាត់ទិញអ aphysical មាសមាសដែលទុកบ้านរបស់យើងហ្នឹងចឹងណាមាសដុំយើងឡើងទិញភីហ៊ុនគឺទិញយកមកទុកតែម្ដងជាប្រទេសចិនចិនគាត់ដល់16ខែទិញដល់ទៅ12តោនសម្រាប់ប្រជាជននេះ 16ខែទិញដល់12តោនក្នុងការរក្សាទុកចៃគ្នាទិញនេះអ្នកខ្លះមកហ៊ុន 2G 3G ហើយជាពិសេសជនជាតិចិនធ្វើរត់ចិនហ្នឹងក៏យុវជនចិនចំនួនក្រោយហ្នឹងគឺយើងឃើញដំណើនៃការរក្សាមាសក៏ទិញកាន់ពីហ៊ុនយកមកទុកតែម្ដងលែងវិនិយោគទៅលើអាចารย์តរោហាយអញ្ចឹងគំណូបច្ចុប្បន្ននេះគឺបំផានឹងឲ្យមាសធ្លាក់ចុះណាខ្ញុំអាចជម្រាបជូនបានប៉ុណ្ណឹងឲ្យតើត້ອງជាមួយពលមានមាសថ្ងៃនេះมันមានច្រើនទេពិសេសគឺជាការប្រាប់ទៅវិញថា មានវិការឡើងច្រើនជាងធ្លាក់ចុះហើយក៏មានច្បាស់បកកថាមានត្រូវដែលវិការឡើងលើខ្ញុំនិយាយដែរប៉ុន្តែអអ្វីដែលគឺអាចនិយាយបានយើងអាចប៉ាត់ទៅបានតាមគំនិតនិងតាមការវិភាគរបស់គេទូទៅមានវិបាកនឹងចុះណាស់នៅក្នុងពេលបច្ចុប្បន្ន